Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់ VOA នៅរាត្រីថ្ងៃប្រហោះទី6ខែសីហាឆ្នាំ2020ខ្ញុំស្រីលក្ខិណានឹងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅរាត្រីនេះទីភ្នាក់ងារព័ត៌មាន AP រាយការណ៍ថាការធ្វើតេស្តជំងឺ COVID-19 ប្រចាំថ្ងៃធ្លាក់ចុះនៅក្នុងសហរដ្ឋអាមេរិកលោកបៃដិននឹងទទួលយកការតែងតាំងជាបេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យសហរដ្ឋអាមេរិកតាមអនឡាញពីរដ្ឋ Delaware ប្រទេសលីបង់ប្រកាសស្ថានភាពគ្រាអាសន្នរយៈពេល2ថ្ងៃនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីមន្ត្រីជំនាញកម្ពុជាលើកឡើងថាកសិករត្រូវពង្រឹងគុណភាពនិងសុវត្ថិភាពកសិផលទើបអាចនាំទៅប្រទេសចិនបានព្រះអង្គ8អង្គត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅខេត្តបាត់ដំបងវិញប៉ុន្តែត្រូវបានរដ្ឋបတ်ការប្រស្រ័យតាក់ទងបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកពូសូវិនដាបេក្ខជនបណ្ឌិតនៅឯសាកលវិទ្យាល័យ Griffith ប្រទេសអូស្ត្រាលីជាវិក្កមិនលោកនឹងពិភាក្សាប្រធានបទអំពីតើដល់ពេលដែរអាស៊ីអាគ្នេយ៍ត្រូវធ្វើការជ្រើសរើសរវាងអាមេរិកនិងចិនលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ថាចំនួននៃការធ្វើតេស្តបានធ្លាក់ចុះ 74% នៅក្នុងរយៈពេលជាង2សប្តាហ៍កន្លងមកនេះពួកអ្នកជំនាញបាននិយាយថាតម្រូវការបានដាក់បន្ទុកខ្ពស់ដល់មន្ទីរពិសោធន៍ដែលធ្វើតេស្តមានសក្តានុពលខ្ពស់ដែលអាចរកឃើញពន្ធុរបស់មេរោគកូវីដ-19ដែលបណ្តាលឲ្យកើតជំងឺ COVID-19 ការធ្វើតេស្តទាំងនោះអាចផ្តល់លទ្ធផលយ៉ាងតិចរយៈពេល2ថ្ងៃពួកអ្នកជំនាញកំពុងអំពាវនាវឲ្យធ្វើតេស្តតាមវិធីផ្សេងទៀតដែលមនុស្សអាចធ្វើតេស្តខ្លួនឯងបានហើយទទួលបានលទ្ធផលតែរយៈពេលប្រមាណនាទីតែប៉ុណ្ណោះក៏ប៉ុន្តែពួកអ្នកវិទ្យាសាស្ត្រនិយាយថាការធ្វើតេស្តទាំងនេះมันអាចទុកចិត្តបានការធ្វើតេស្តទាំងនោះរួមមានការធ្វើតេស្តដោយខ្លួនឯងដែលពួកអ្នកជំងឺនឹងស្ដោះទឹកមាត់ឬក៏ដាស់ពិសេសមួយដែលផ្លាស់ប្ដូរពណ៌ប្រសិនបើលទ្ធផលវិជ្ជមានក៏ប៉ុន្តែពួកនិយតករសហព័ន្ធសហរដ្ឋអាមេរិកនិយាយថាការធ្វើតេស្តបែបនេះអាចមានការមិនទុកចិត្តបានយ៉ាងខ្លាំងក្នុងខណៈនោះដែរពួកអាញាធរុស៊ីបាននិយាយការពិធីពុនម្សិលមិញថាពួកគេកំពុងពង្រីកការធ្វើតេស្តជំងឺ COVID-19 តាមរបៀបរហ័សរបស់ខ្លួននៅចំណតអាកាសយានដ្ឋានសំខាន់2ក្នុងទីក្រុងមូស្គូបន្ទាប់ពីការធ្វើតេស្តនៅចំណតអាកាសយានដ្ឋានសេរេមីទីវ៉ូដែលជាចំណតអាកាសយានដ្ឋានដ៏មមាញឹកបំផុតមួយពួកអាញាធរបាននិយាយថាការធ្វើតេស្តនោះអាចផ្ដល់លទ្ធផលតែរយៈពេល1ម៉ោងតែប៉ុណ្ណោះ Facebook កាលពីថ្ងៃពុធម្សិលមិញបានដកចេញការចុះផ្សាយដោយប្រធានាធិបតី Donald Trump ពីព្រោះតែ Facebook និយាយថាការចុះផ្សាយនោះបានផ្សព្វផ្សាយព័ត៌មានមិនពិតអំពីមេរោគកូវីដ-19អ្នកនាំពាក្យ Facebook បាននិយាយថាវីដេអូនោះរួមមានការអះអាងមិនពិតថាមនុស្សមួយក្រុមបានរួចផុតពីការឆ្លងជំងឺ COVID-19 ដែលជាការរំលោភគោលនយោបាយរបស់យើងជំវិញព័ត៌មានមិនពិតអំពីជំងឺ COVID-19 ប្រកបដោយគ្រោះថ្នាក់នេះពួកអ្នកជួយសង្គ្រោះក្នុងទីក្រុងបេរុតបានស្វែងរកមនុស្សបាត់ខ្លួននៅថ្ងៃពុធនេះខណៈដែលប្រទេសបានកាន់ទុកអ្នកដែលបានត្រូវសម្លាប់នៅក្នុងការផ្ទុះដ៏ខ្លាំងមួយកាលពីថ្ងៃអង្គារម្សិលមិញនៅឯកំពង់ផែរបស់រដ្ឋធានីក្រសួងសុខាភិបាលលីបង់បានប្រាប់ឲ្យដឹងថាចំនួនមនុស្សស្លាប់បានឡើងដល់137នាក់រួមជាមួយមនុស្សរងរបួសជាង5000នាក់នៅក្នុងការផ្ទុះនោះពួកមន្ត្រីរំពឹងថាចំនួនស្លាប់នឹងកើនឡើងគណៈរដ្ឋមន្ត្រីរបស់លីបង់បានប្រកាសស្ថានភាពអាសន្នរយៈពេល2សប្តាហ៍ហើយបានបញ្ជាឲ្យយោធាឃុំឃាំងមនុស្សនៅក្នុងផ្ទះដែលបានទាក់ទិននៅក្នុងការស្តុកទុកឧបករណ៍គ្រឿងផ្ទុះដែលបានផ្ទុះនៅកំពង់ផែនោះ
ពួកអាញាធរកំពុងស៊ើបអង្កេតពីមូលហេតុអ្វីដែលបាននាំមានការផ្ទុះនេះហើយពួកមេដឹកនាំបានផ្ដោតលើអ្វីដែលពួកគេបាននិយាយថាជាសារធាតុអាម៉ូនីយ៉ូមនីត្រាតរាប់តោនដែលត្រូវបានស្តុកទុកនៅឯឃ្លាំងកំពង់ផែ6ឆ្នាំមកហើយលោក Michel Aoun នាយករដ្ឋមន្ត្រីលីបង់បានសន្យាថាអ្នកទទួលខុសត្រូវទាំងនោះនឹងប្រឈមការដាក់ទណ្ឌកម្មដ៏ខ្លាំងបំផុតការផ្ទុះនោះបានបំផ្លាញតំបន់កំពង់ផែដ៏សំខាន់មួយហើយបានធ្វើឲ្យបែកបាក់ទ្វារនិងបង្អួចផ្ទះដែលនៅឆ្ងាយពីកំពង់ផែនិងធ្វើឲ្យខូចខាតអគារមួយចំនួនលោក Marwan Aboud អភិបាលក្រុងបេរុតបាននិយាយកាលពីថ្ងៃពុធម្សិលមិញថាស្ថានភាពមហាវិនាសនេះបានធ្វើឲ្យមនុស្សប្រហែល300,000នាក់គ្មានទីលំនៅរស់នៅមន្ទីរពេទ្យពោពេញដោយមនុស្សដែលស្វះស្វែងរកការព្យាបាលពួកអ្នកនៅរស់រានមានជីវិតដែលមុខនឹងខោអាវរបស់ពួកគេប្រឡាក់ទៅដោយឈាមបានដើរកាត់តាមផ្លូវនានាអង្គការសុខភាពពិភពលោកបាននិយាយកាលពីថ្ងៃពុធថាមន្ទីរពេទ្យ3ក្នុងទីក្រុងបេរុតបានរងការខូចខាតយ៉ាងខ្លាំងនៅក្នុងការផ្ទុះនោះហើយនៅពេលបច្ចុប្បន្ននេះมันអាចដំណើរការបានទេអង្គការសុខភាពពិភពលោកនិយាយទៀតថាមន្ទីរពេទ្យផ្សេងទៀតបានប្រតិបត្តិការមួយផ្នែកតែប៉ុណ្ណោះអតីតអនុប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ ไบเดนបានសម្រេចថានឹងមិនធ្វើដំណើរទៅកាន់ទីក្រុង Milwaukee រដ្ឋ Wisconsin ដើម្បីទទួលការតែងតាំងផ្លូវការជាបេក្ខជនប្រធានាធិបតីខាងគណបកប្រជាធិបតេយ្យនៅឯសន្និបាតជាតិរបស់គណបកនៅថ្ងៃទី20ខែសីហាខាងមុខនេះទេដោយសារមានការព្រួយបារម្ភអំពីស្ថានភាពកាន់តែអាក្រក់ជាងមុននៃការឆ្លងរាលដាលនៃជំងឺ COVID-19នេះបើតាមការបញ្ជាក់របស់អ្នករៀបចំសន្និបាតជាតិគណៈបកប្រជាធិបតេយ្យកាលពីថ្ងៃពុធម្សិលមិញគណៈបកប្រជាធិបតេយ្យបានបញ្ជាក់ថាគ្មានអ្នកថ្លែងសន្និរកថាណាដែលក្រុមធ្វើឡើងនៅឯសន្និបាតនោះនឹងធ្វើដំណើរទៅកាន់រដ្ឋ Wisconsin នោះឡើយដោយហេតុថាដើម្បីការពារកុំឲ្យមានបញ្ហាប្រឈមផ្នែកសុខភាពចំពោះសហគមន៍ដែលរៀបចំសន្និបាតនេះក៏ដូចជាក្រុមផលិតកម្មរបស់សន្និបាតមន្ត្រីសន្តិសុខដៃគូសហគមន៍ប្រព័ន្ធផ្សព្វផ្សាយនិងអ្នកដទៃផ្សេងទៀតជាទូទៅមនុស្សប្រហែល 50,000 នាក់តាំងពីគណៈប្រតិភូអ្នកធ្វើការនិងប្រព័ន្ធផ្សព្វផ្សាយអាចនឹងចូលរួមនៅក្នុងព្រឹត្តិការណ៍រយៈពេល4ថ្ងៃដែលនឹងចាប់ផ្ដើមពីថ្ងៃទី17ខែសីហាខាងមុខនេះតទៅឥឡូវនេះភាគច្រើននៃសន្និបាតនេះនឹងធ្វើឡើងតាមអនឡាញដែលទំនងជានឹងធ្វើពីទីក្រុងមួយចំនួនអ្នករៀបចំសន្និបាតនោះបានបញ្ជាក់ថាលោក Biden នឹងថ្លែងសន្និរកថាទទួលយកជាផ្លូវការនៃការតែងតាំងជាបេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យនៅថ្ងៃទី20ខែសីហាខាងមុខនេះចេញពីរដ្ឋ Delaware ដែលជារដ្ឋកំណើតរបស់លោកអ្នកជំងឺ COVID-19 ចំនួន8នាក់បានស្លាប់នៅក្នុងប្រទេសឥណ្ឌានៅពេលដែលអគ្គីភ័យបានឆាបឆេះផ្នែកដ៏សំខាន់មួយនៃមន្ទីរពេទ្យនៅក្នុងទីក្រុងអាមេដាបាតនៅក្នុងរដ្ឋ Gujarat ភាគខាងលិចនៅព្រឹកថ្ងៃពុធនេះជនរងគ្រោះមានបុរស5នាក់និងស្ត្រី3នាក់អ្នកជំងឺប្រហែល35នាក់ទៀតបានស្ថិតនៅក្នុងមន្ទីរពេទ្យនោះបានបដូរទៅកាន់មន្ទីរពេទ្យផ្សេងទៀតលោក Narendra Modi នាយករដ្ឋមន្ត្រីនៃប្រទេសឥណ្ឌាបានផ្ញើសារតាម Twitter ថាលោកមានទុកព្រួយអំពីការឆេះមន្ទីរពេទ្យនេះហើយបាននិយាយទៀតថាការជួយឧបត្ថម្ភគ្រប់បែបយ៉ាងនឹងត្រូវផ្ដល់ឲ្យអ្នករងផលប៉ះពាល់ទាំងនោះរដ្ឋ Gujarat ជាស្រុកកំណើតរបស់នាយករដ្ឋមន្ត្រី Modi បានរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារការរាតត្បាតនៃជំងឺ COVID-19 ការស៊ើបអង្កេតដំបូងបានប្រាប់ឲ្យដឹងថាអគ្គីភ័យបានកើតមានឡើងនៅម៉ោង 8:30 នាទីព្រឹកនៅមន្ទីរពេទ្យឯកជនបណ្ដាលមកពីចរន្តអគ្គិសនីអគ្គីភ័យនេះបានរៀបដល់ទៅផ្នែកសង្គ្រោះបន្ទាន់នៅក្នុងប៉ុន្មាននាទីមកនេះតាមលោក Mukesh Kumar អភិបាលក្រុងប្រាប់កាសែត India Press Trust អ្នកនៅរស់រានមានជីវិតពីហេតុការណ៍ទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូនៅទីក្រុង Hiroshima ប្រទេសជប៉ុនបានជួបជុំគ្នានៅទីក្រុងនោះនៅថ្ងៃពុធនេះដើម្បីប្រារព្ធខួបទី75នៃការវាយប្រហារនោះមនុស្សមួយក្រុមតូចដែលបានប្រមូលផ្តុំគ្នានៅឧទ្យានរំលឹកវិញ្ញាណក្ខន្ធសន្តិភាពបានឈរស្មឹងស្មាតនៅម៉ោង 8:15 នាទីព្រឹកដែលជាម៉ោងពិតប្រាកដនៃថ្ងៃដែលសហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូនេះកាលពី75ឆ្នាំមុនការទម្លាក់គ្រាប់បែកនេះបានសម្លាប់មនុស្ស 140,000 នាក់និងបំផ្លិចបំផ្លាញទីក្រុង Hiroshima ទាំងស្រុងខុសពីខួបពីលើកមុនៗខួបលើកនេះធ្វើឡើងដោយមានការចូលរួមពីអ្នកនៅរស់រានមានជីវិតក្រុមគ្រួសាររបស់ពួកគេនិងមន្ត្រីអ្នកមុខអ្នកការតែប៉ុន្មានអ្នកប៉ុណ្ណោះដោយសារបញ្ហាឆ្លងរាលដាលនៃជំងឺ COVID-19
នាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe បានបញ្ជាក់នៅក្នុងសន្ទរកថារបស់លោកអំពីការបដិញ្ញារបស់ជប៉ុនដែលចង់ឲ្យពិភពលោកទាំងមូលគ្មានអាវុធនុយក្លេអ៊ែរលោកនាយករដ្ឋមន្ត្រីបាននិយាយទៀតថាប្រទេសជប៉ុននឹងដើរតួជាស្ពានរវាងមហាអំណាចនុយក្លេអ៊ែរនានានៅលើពិភពលោកដើម្បីបង្កើតឲ្យមានការមូលមតិក្នុងគោលបំណងសម្រេចឲ្យបាននៅកិច្ចព្រមព្រៀងសន្តិភាពអ្នកជំនាញមួយក្រុមមកពីអង្គការសុខភាពពិភពលោកបានថាត់នៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងដើម្បីឲ្យប្រទេសនេះអាចត្រូវការការកើនឡើងយ៉ាងឆាប់រហ័សនៃមេរោគកូវីដ-19អង្គការសុខភាពពិភពលោកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាពួកអ្នកជំនាញ43នាក់ដែលមានឯកទេសខុសៗគ្នារួមមានឯកទេសជំងឺឆ្លងការការពារនិងការត្រួតត្រានិងការអប់រំផ្នែកសុខភាពនឹងជួយក្រុមឆ្លើយតបជំងឺ COVID-19 ការកើនឡើងនៃការរីករាលដាល virus នោះបានជំរុញឲ្យប្រទេសអាហ្វ្រិកខាងត្បូងឡើងដល់ 7.53 លានករណីដែលជាចំនួនឆ្លងខ្ពស់បំផុតទី5នៅក្នុងពិភពលោកប្រទេសអាហ្វ្រិកខាងត្បូងបានបញ្ជាក់ថាមានមនុស្សស្លាប់ចំនួន 9,200 នាក់ដោយសារមេរោគកូវីដ-19លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្តទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីមន្ត្រីជំនាញកម្ពុជាលើកឡើងថាកសិករត្រូវពង្រឹងគុណភាពនិងសុវត្ថិភាពកសិផលទើបអាចនាំទៅប្រទេសចិនបានព្រះអង្គ8អង្គត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅខេត្តបាត់ដំបងវិញប៉ុន្តែត្រូវបានលើកត្បិតការប្រស័យតាក់ទងបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកពូសូវិនដាបេក្ខជនបណ្ឌិតនៅឯសាកលវិទ្យាល័យ Griffith ប្រទេសអូស្ត្រាលីជីវៈខ្មិនលោកនឹងពិភាក្សាប្រធានបទអំពីតើដល់ពេលដែរអាស៊ីអាគ្នេយ៍ត្រូវធ្វើការជឿរើសរវាងអាមេរិកនិងចិនលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonប្រទេសកម្ពុជានិងចិននឹងចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនៅពេលខាងមុខនេះដែលនឹងបើកទីផ្សារកសិផលខ្មែរបន្ថែមទៀតទៅប្រទេសចិនប៉ុន្តែមន្ត្រីជំនាញខាងកសិកម្មលើកឡើងថាប្រទេសកម្ពុជាត្រូវតែបំពេញការងារជាច្រើនទៀតដើម្បីធានាថាកសិផលមានគុណភាពសុវត្ថិភាពនិងអាចប្រកួតប្រជែងនៅទីផ្សារចិនបានលោកសុនារិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីជាន់ខ្ពស់នៃក្រសួងកសិកម្មអះអាងថាកម្ពុជាត្រូវធានាថាកសិផលមានគុណភាពនិងសុវត្ថិភាពត្រឹមត្រូវដើម្បីអាចនាំចេញទៅប្រទេសចិនបាននៅពេលដែលប្រទេសទាំងពីរបើកទីផ្សារពាណិជ្ជកម្មសេរីដែលកិច្ចព្រមព្រៀងនឹងចុះហត្ថលេខានៅពេលខាងមុខលោកងិនឆាយប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានថ្លែងបែបនេះនៅក្នុងសន្និសីទសារព័ត៌មានមួយស្ដីពីវិធានការជំរុញផលិតផលកសិកម្មទៅកាន់ទីផ្សារពិភពលោកដែលធ្វើឡើងនៅថ្ងៃប្រហ័សនេះលោកងិនឆាយមានប្រសាសន៍ថាពាណិជ្ជកម្មសេរីជាមួយប្រទេសចិននឹងអាចឲ្យកម្ពុជានាំកសិផលជាច្រើនទៅប្រទេសចិនប៉ុន្តែការងារចម្បងគឺត្រូវពង្រឹងគុណភាពឲ្យបានល្អតែទន្ទឹមនឹងនោះយើងត្រូវពង្រឹងសមត្ថភាពរបស់យើងឲ្យកាន់តែខ្លាំងនៅក្នុងការដាំដុះរបស់យើងឲ្យមានថ្លៃដើមទាបអាចប្រកួតប្រជែងបានកសិផលរបស់យើងមានគុណភាពមានសុវត្ថិភាពហើយនឹងជាពិសេសគឺអាចមានភាពអនុលោមទៅតាមលក្ខណៈអត់ទៅតាមលក្ខខណ្ឌភូតគាមអនាម័យនៃប្រទេសនាំចូលទាំងនោះបើតាមលោកងិនឆាយប្រទេសកម្ពុជាត្រូវកំណត់ដំណាំជាអតិភិបនិងមានសក្តានុពលដើម្បីនាំចេញទៅប្រទេសចិនដែលលោករៀបរាប់ដូចជាអង្ករស្វាយផ្លែមានប៉ៃលិនដូងក្រអូបពោតក្រហមទុរេនផ្លែស្រកានាគខ្នុរនិងទឹកមាត់ត្រចៀកកម្មជាដើមលោកឲ្យដឹងថាអង្ករសរបស់កម្ពុជាពិបាកប្រកួតប្រជែងសម្រាប់ទីផ្សារអន្តរជាតិដូច្នេះកម្ពុជានឹងផ្ដោតលើអង្ករសែនក្រអូបនិងអង្ករផ្ការំដួលវិញលោកងិនឆាយបន្តថាប្រជាកសិករកម្ពុជាដែលមានដីតូចតាចត្រូវទទួលបានការបណ្ដុះបណ្ដាលនិងភ្ជាប់ទំនាក់ទំនងទៅអ្នកប្រមូលទិញដើម្បីធានាថាពួកគេអាចទទួលផលពីនេះបានលោកលើកឡើងពីបញ្ហាដែលកម្ពុជាកំពុងប្រឈមគឺនៅខ្វះឧបករណ៍សម្រាប់មេរោគផងដែរ
ចឹងយើងត្រូវតែចងក្រងកសិករតូចតូចឬមួយក៏អ្នកមានដីមជ្ឈមជាក្រុមជាមណ្ឌលហើយផ្សារភ្ជាប់ជាមួយនឹងអ្នកវិនិយោគផ្នែកបង្កើតឧបករណ៍សម្រាប់មេរោគនេះឯងបាទនេះជាចំណុចសំខាន់កសិកម្មកម្ពុជាត្រូវបានមើលឃើញថាមិនដំណើរការល្អដោយសារកង្វះទឹកបញ្ហាអាកាសធាតុការចំណាយថ្លៃដើមខ្ពស់និងទីផ្សារមិនមានលំនឹងចំណែកការធ្វើស្រែដែលប្រជាពលរដ្ឋភាគច្រើនប្រកបរបរនេះនៅតែជាបញ្ហាដោយសារកង្វះប្រព័ន្ធទឹកសម្រាប់កសិករតាក់ទងនឹងបញ្ហាទឹកនេះលោកងិនឆាយទទួលស្គាល់ថាប្រព័ន្ធទឹកមិនទាន់បានស្រោចស្រពតំបន់ទាំងអស់នៅកម្ពុជាជាពិសេសសម្រាប់ដំណាំស្រូវយើងដឹងទាំងអស់គ្នាតែងយើងតែងតែជួបប្រទះនៅបញ្ហាខ្វះទឹកបាទនេះគឺជាការពិតហើយនៅពេលដែលយើងលើកឡើងថាបញ្ហាខ្វះទឹកបញ្ហាប្រព័ន្ធស្រោចស្រពមិនគ្រប់គ្រាន់នេះយើងមិនមែនទៅវាយប្រហារនៅក្រសួងធនធានទឹកទេនេះគណនាជាការពិតថាក្រសួងធនធានទឹកហ្នឹងក៏បានខិតខំកសាងហេដ្ឋារចនាសម្ព័ន្ធជាច្រើនតាក់ទងនឹងទីផ្សារត្រីវិញលោកអេងជាសានប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាប្រធានរដ្ឋបាលជលផលថ្លែងក្នុងសន្និសីទនោះថាកម្ពុជាកំពុងតែចរចាសម្រាប់ទីផ្សារត្រីប្រាទៅប្រទេសចិនដោយសារប្រជាពលរដ្ឋកម្ពុជាចិញ្ចឹមត្រីប្រភេទនេះច្រើនលោកបន្តថានៅពេលនេះប្រទេសចិនអនុញ្ញាតការនាំចេញផលិតផលតែ4មុខប៉ុណ្ណោះជាដំបូងនេះគេបានអនុញ្ញាតនៅផលិតផលតែ4មុខទេឧទាហរណ៍ថាដូចជាត្រីដំរីពួកប្រភេទបកងកងកដោបកងយើងហ្នឹងទី3ពួកខ្យងឆៅហើយនិងទី4ប្រភេទដូចជាអន្ទង់ប៉ុន្តែបើយើងនិយាយរួមមកអាប្រភេទអស់ហ្នឹងជាប្រភេទដែលមានតម្លៃថ្លៃហើយនឹងគុណភាពខ្ពស់កាលពីឆ្នាំ2019កម្ពុជានាំចេញទៅប្រទេសចិនប្រមាណ 1,000 លានដុល្លារអាមេរិកហើយចិននាំចូលមកកម្ពុជាវិញប្រមាណ 7,000 លានដុល្លារអាមេរិកប្រទេសទាំងពីរក្រោកបង្កើនទំហំពាណិជ្ជកម្មទ្វេភាគីដល់ 10,000 លានដុល្លារត្រឹមឆ្នាំ2023ខាងមុខលោកបណ្ឌិតយ៉ងសាងកុមារអ្នកជំនាញខាងកសិកម្មនិងជាប្រធានគណៈកម្មាធិការនយោបាយនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានប្រសាសន៍ថាកម្ពុជាត្រូវមើលសក្តានុពលនៃផលិតផលអ្វីដែលនាំចេញទៅប្រទេសចិនបាននៅពេលនេះហើយផលិតផលទាំងនោះមានច្រើនដូចជាអង្ករស្វាយចន្ទីនិងដំឡូងមីជាដើមអ្នកនយោបាយដែលមានជំនាញខាងកសិកម្មរូបនេះលើកឡើងទៀតថាដើម្បីឲ្យប្រជាពលរដ្ឋដែលធ្វើកសិកម្មតូចតាចអាចទទួលបានផលប្រយោជន៍ពីកិច្ចព្រមព្រៀងនេះរដ្ឋាភិបាលត្រូវតែណែនាំបន្តបន្ទាប់និងចោលបណ្ដាញពួកគេដើម្បីធានាថាផលិតផលរបស់ពួកគេតិចតួចត្រូវបានប្រមូលហើយយកទៅលក់នៅក្រៅប្រទេសបានប៉ុន្តែសំខាន់ដល់ពីណាអ្នកនាំរឿងអ្នកនាំធ្វើខាងនេះហ្នឹងមេឃុំអភិបាលស្រុកអភិបាលខេត្តគាត់គិតរឿងហ្នឹងអត់សម្រាប់គាត់អត់គិតរឿងហ្នឹងរឿងហ្នឹងនៅតែចាំអញ្ចឹងមើលត្រូវការដឹកនាំមួយដើម្បីពង្រឹងកសិករទូទៅនៅតាមតំបន់នៅតាមមូលដ្ឋានហ្នឹងផលិតឲ្យចូលមកនឹងទីផ្សារតាមមូលដ្ឋានហ្នឹងលោកងិនឆាយអគ្គនាយកខាងកសិកម្មមានប្រសាសន៍ថាកន្លងទៅរដ្ឋាភិបាលបានផ្សព្វផ្សាយនិងបណ្ដុះបណ្ដាលដល់ប្រជាពលរដ្ឋច្រើនតែលោកថាវាមិនអាចធ្វើឲ្យបានទាំងអស់នោះទេប៉ុន្តែសួរថាបណ្ដោះម្ដាលបានទាំងអស់ទេមិនទេមិនបានទាំងអស់ទេក៏ប៉ុន្តែយើងសង្ឃឹមថាកសិករដែលបានបណ្ដោះម្ដាលនោះគាត់នឹងយកបច្ចេកទេសទាំងនេះយកទៅអនុវត្តជាគំរូល្អហើយកសិករដែលនៅក្បែរនឹងអាចរៀនសូត្រធ្វើទៅតាមអ្វីដែលកសិករបានរៀនបើតាមលោកងិនឆាយរដ្ឋាភិបាលក៏កំពុងរៀបចំធ្វើសក្តីព្រៀងច្បាប់ភូតគាមអនាម័យផងដែរដើម្បីពង្រឹងការអនុវត្តនិងការត្រួតពិនិត្យឲ្យកាន់តែមានសុវត្ថិភាពសម្រាប់កសិផលកម្ពុជារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA លោកអ្នកនាងជាទីមេត្រី VOA បានបង្កើតកម្មវិធី podcast ថ្មីមួយឈ្មោះកម្ពុជាសម្លឹងទៅមុខឬ Invasion Cambodiaដែលជាកិច្ចពិភាក្សាស៊ីជម្រៅជាមួយអ្នកស្រាវជ្រាវនិងអ្នកនិពន្ធ16នាក់នៅក្នុងកម្រងសៀវភៅ3ក្បាលក្រោមចំណងជើងថាកម្ពុជាក្នុងឆ្នាំ2040ឬ Cambodia 2040 VOA បានសហការជាមួយវេទិកាអនាគត Future Forum ដែលបានបោះពុម្ពផ្សាយកម្រងសៀវភៅកម្ពុជាក្នុងឆ្នាំ2040នេះដើម្បីនាំមកនូវការប្រមើលមើលពីស្ថានភាពប្រទេសកម្ពុជាក្នុងឆ្នាំ2040ដោយផ្ដោតលើប្រធានបទសំខាន់ៗដូចជាការអភិវឌ្ឍសេដ្ឋកិច្ច
វប្បធម៌សង្គមគោលនយោបាយវិស័យការបរទេសនិងអភិបាលកិច្ចជាដើមកម្មវិធី podcast កម្ពុជាសម្លឹងទៅមុខឬ Invision Cambodia មានចំនួន16ភាគដែលភាគនីមួយៗនឹងចាក់ផ្សាយពីរលើកក្នុងមួយខែក្នុងរយៈពេល8ខែនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់នៅរៀងរាល់ថ្ងៃពុធនាសប្តាហ៍ទី1និងសប្តាហ៍ទី3ក្នុងខែនីមួយៗលោកអ្នកនាងក៏អាចស្វែងរកកម្មវិធី podcast នេះនៅក្នុងបណ្ដាញ Apple Podcast, Google Podcast និងគេហទំព័រ voa.khmer.voanews.com/invisioncambodia ព្រះសង្ឃចំនួន8អង្គដែលត្រូវបានគេរាយការណ៍ថាបាននិមន្តពីខេត្តបាត់ដំបងដើម្បីចូលរួមតវ៉ារកយុត្តិធម៌ឲ្យលោករងឈុនតែត្រូវកោះហៅព្រះកាយដោយមន្ត្រីសង្ឃជាន់ខ្ពស់មកសួរនាំនោះត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់ទៅកាន់ខេត្តបាត់ដំបងវិញហើយក្រុមមន្ត្រីសិទ្ធិមនុស្សចាត់ទុកថាការខាត់ឬសួរនាំព្រះសង្ឃដោយគ្មានហេតុផលនោះគឺជាផ្នែកមួយនៃការរំលោភសិទ្ធិមនុស្សព្រោះព្រះសង្ឃក៏អាចចូលរួមសកម្មភាពសង្គមបានដែរប៉ុន្តែសម្ដេចសង្ឃមួយអង្គមានសង្ឃដីកាថាព្រះសង្ឃមិនគួរចូលរួមសកម្មភាពតវ៉ានោះទេបើសិនជាចង់គង់នៅភាពជាព្រះសង្ឃនោះលោកហូរ៉េស្មីនៃ VOA ជួនសេចក្តីរីការពីរាជធានីភ្នំពេញដូចតទៅក្រមមន្ត្រីសិទ្ធិមនុស្សនិយាយនៅថ្ងៃប្រហោះនេះថាព្រះសង្ឃចំនួន8អង្គដែលត្រូវបានឃាត់ប្រកាយដោយអាជ្ញាធរក្នុងទីក្រុងភ្នំពេញត្រូវបានអនុញ្ញាតឲ្យនិមន្តទៅគង់ក្នុងវត្តដែលព្រះសង្ឃទាំង8អង្គគង់នៅក្នុងខេត្តបាត់ដំបងដោយមានការហាមឃាត់មិនឲ្យប្រស័យទាក់ទងនឹងអ្នកសារព័ត៌មានព្រះសង្ឃទាំង8អង្គនោះត្រូវបានអាជ្ញាធរឃាត់ប្រកាយកាលពីយប់ថ្ងៃអង្គារនៅពេលព្រះអង្គនិមន្តដល់ទីក្រុងភ្នំពេញដើម្បីចូលរួមទៀមទារកយុត្តិធម៌ឲ្យលោករងឈុនប្រធានសហភាពសហជីពកម្ពុជាដែលត្រូវបានតុលាការសម្រេចឃុំខ្លួនដោយសាររិះគន់រឿងព្រំដែនកម្ពុជាវៀតណាមលោកអមសំអាតនាយករងទទួលបន្ទុកឃ្លាំមើលនឹងការពារសិទ្ធិមនុស្សអង្គការលីកាដូប្រាប់ VOA នៅថ្ងៃប្រហោះនេះថាព្រះសង្ឃទាំង8អង្គត្រូវបានឃាត់ប្រកាយនិងនាំទៅគង់នៅវត្តឋានក្នុងខណ្ឌចំការមូនហើយក៏ត្រូវបញ្ជូនទៅវត្តបទុមបតីលោកបន្តថាក្រោយមកព្រះអង្គទាំងអស់ត្រូវបានអនុញ្ញាតឲ្យនិមន្តត្រឡប់ទៅខេត្តបាត់ដំបងវិញកាលពីថ្ងៃពុធដោយមិនបានដឹងពីមូលហេតុច្បាស់លាស់នោះទេលោកបញ្ជាក់ទៀតថាព្រះសង្ឃទាំង8អង្គនោះត្រូវបានគេចោទថាប្រព្រឹត្តខុសពុទ្ធវិន័យក្នុងពេលចូលវស្សាតាមពុទ្ធវិន័យគឺគេមានការចោទប្រកាន់អង្គថាក្នុងពេលគង់វស្សាព្រះអង្គមិនត្រូវចាក់ចែកវត្តទៅសឹងនៅកន្លែងផ្សេងហ្នឹងគឺមានការចាត់ប្រកាសថាខុសពុទ្ធវិន័យកន្លែងចំណុចទៅនោះយើងអត់ដឹងថាតើមានកិច្ចសន្យាអ្វីផ្សេងទៀតណាបើតាមលោកអំសំអាតព្រះសង្ឃទាំង8អង្គនោះគឺស្ថិតក្នុងភាពជាយុវវ័យនៅឡើយហើយកំពុងគង់ក្នុងវត្តចំនួន4ក្នុងក្រុងបាត់ដំបងរួមមានវត្តបច្ឆាវត្តដំរីសវត្តលៀបនិងវត្តសង្កែលោកបន្ថែមថាការចូលរួមរបស់ព្រះអង្គក្នុងកិច្ចការសង្គមនោះគឺมันមានអ្វីឆ្កំឆ្កងព្រោះជាសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់ដែលធានាដោយរដ្ឋធម្មនុញ្ញលោកត្រាថាក៏បុគ្គលមួយមួយប្រព្រឹត្តនៅបាត់ដំបងអាឡឹងមិនខុសឬក៏ប្រសងដែលប្រព្រឹត្តខុសនឹងពុទ្ធវិន័យអាហ្នឹងមិនចាត់អាចខុសឬក៏ប្រព្រឹត្តខុសនឹងច្បាប់រដ្ឋតែបើសិនជាមិនមានបទល្មើសកើតឡើងទេអានឹងវាជាសិទ្ធិសេរីភាពរបស់បុគ្គលគ្រប់គ្នាអ្នកសម្របសម្រួលសិទ្ធិមនុស្សរបស់សមាគមអាត60ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីមានប្រសាសន៍ថាគ្មានច្បាប់ណាដែលចែងពីការហាមឃាត់ប្រសង់ចូលរួមក្នុងកិច្ចការសង្គមនោះទេលោកយល់ថាការបំបិតសិទ្ធិប្រសង់នេះមិនមែនទើបតែកើតឡើងជាលើកទី1ទេបញ្ហានេះមិនមែនទើបតែកើតឡើងទៅលើប្រសង់8អង្គទេបញ្ហានេះកើតតាំងពីថ្ងៃទី9ខែឧសភាឆ្នាំ2020មកនៅពេលដែលព្រះអង្គនិមន្តធ្វើធម្មយាត្រាទៀមទីឲ្យគ្រឹះស្ថានឬក៏មីក្រូហេរ៉ាវត្ថុនោះបទុបថយអនុគ្រោះការយកពន្ធនឹងពាក់ព័ន្ធនឹងរឿងការប្រាក់នៅក្នុងសម័យកូវីដព្រះសង្ឃដែលនិមន្តចូលរួមនឹងក៏ត្រូវបានចៅអធិការវត្តណាហើយទៅធ្វើកិច្ចសន្យាត្រូវបានអាជ្ញាធរចុះមកស្រង់សាវតារបស់ព្រះអង្គអានឹងគឺជាបកបាតបង្ខាញអំពីការរដ្ឋបတ်សេរីភាពមន្ត្រីសិទ្ធិមនុស្សប្រចាំខេត្តបាត់ដំបងរូបនេះឲ្យដឹងទៀតថារហូតមកដល់ពេលនេះព្រះសង្ឃទាំង8អង្គកំពុងគង់នៅវត្តពោធិ៍វិលសង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងព្រះសង្ឃទាំងនោះត្រូវបានដាក់ឲ្យស្ថិតក្រោមការយាមកាមតឹងរឹងនិងមិនអនុញ្ញាតឲ្យជួបប្រស្រ័យទាក់ទង
ជាមួយសាធារណជនទេបើតាមក្រមយុវជនខ្មែរថៃវរៈប្រសង់ចំនួន8អង្គមានបំណងមកចូលរួមតវ៉ាជាមួយក្រមយុវជននិងអ្នកគាំទ្រផ្សេងទៀតរបស់លោករងឈុនដើម្បីទាមទារឲ្យមេដឹកនាំសហជីពរូបនេះមានសេរីភាពឡើងវិញប៉ុន្តែប្រសង់ចំនួន8អង្គនេះក៏ត្រូវបានមន្ត្រីសង្ឃផ្សេងទៀតនិងអាជ្ញាធររាជធានីនិមន្តឲ្យទៅវត្តឋានកាលពីយប់ថ្ងៃអង្គារដើម្បីសាកសួរហើយក៏បញ្ជូនមកសួរបន្ថែមទៀតនៅវត្តបទុមតីទីដែលប្រសង់ទាំង8អង្គបានសឹងមុននឹងត្រូវបញ្ជូនមកខេត្តបាត់ដំបងសម្ដេចព្រះពុទ្ធជ័យមុនីខឹមសនព្រះប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយករបស់ប្រទេសកម្ពុជានិងជាព្រះមេគុណរាជធានីភ្នំពេញមានសន្និការថាមិនមានការខ្វាត់ប្រកាយព្រះសង្ឃទាំង8អង្គនេះទេព្រះអង្គមានឯកការបន្តថាព្រះអង្គផ្ទាល់បាននិមន្តទៅសួរនាំព្រះអង្គទាំងនោះអំពីដំណើរដើមតោងនៃការនិមន្តមកទីក្រុងភ្នំពេញក្នុងពេលចូលវស្សាសម្ដេចព្រះពុទ្ធជ័យមុនីខឹមសនមានសន្និការបន្ថែមថាតាមពុទ្ធវិន័យមិនមានការហាមឃាត់ប្រសង់មិនឲ្យចូលរួមការតវ៉ាជាមួយប្រជាពលរដ្ឋសាមញ្ញទូទៅទេប៉ុន្តែប្រសង់គួរដាក់ប្រកាយឲ្យឆ្ងាយពីសកម្មភាពទាំងនេះដើម្បីរក្សាភាពបរិសុទ្ធក្នុងនាមជាសង្ឃហេតុអ្វីបានជាហាមប្រាមមិនឲ្យចូលរួមធ្វើបាតកម្មមានប្រសង់អីសួរអញ្ចឹងថាខុសទាស់ទៅនឹងវិន័យអត់ថាទេវិន័យមិនបានហាមថាមិនឲ្យធ្វើបាតកម្មប៉ុន្តែយើងជាអ្នកបួសកាលណាយើងទៅចូលធ្វើនៅក្នុងកណ្ដាលបរិស័ទអីអញ្ចឹងយើងផ្លិចចិត្តស្មារតីឲ្យដោយកំហឹងអីខ្លះផងចូលរួមទៅយើងស្រែកយើងលើកដៃយើងឲ្យវិន័យហាមត្រឹមតែកាយវាចាឲ្យមានរបៀបរៀបរយល្អឲ្យដល់យើងទៅវាបាត់បង់អាហ្នឹងព្រោះបើតាមព្រះអង្គខឹមសនប្រសង់ទាំង8អង្គត្រូវពលរដ្ឋប្រទះឃើញកំពុងឆាន់កាហ្វេនៅក្បែរមន្ទីរពេទ្យប្រសង់ក្នុងទីក្រុងភ្នំពេញនៅវេលាម៉ោងប្រមាណ8យប់ថ្ងៃអង្គារបន្ទាប់ពីបានដំណឹងនោះព្រះអង្គខឹមសនក៏ឲ្យព្រះសង្ឃចំនួន4ទៅ5អង្គផ្សេងទៀតទៅឃ្លាំមើលប្រសង់ទាំង8អង្គនោះថាមានទិសដៅនិមន្តទៅណារហូតដល់យប់ជ្រៅព្រះសង្ឃដែលតាមព្រះសង្ឃអង្គនោះក៏បានតាមដំណើរព្រះសង្ឃទាំង8អង្គនោះទៅដល់វត្តឋានហើយបន្ទាប់មកក៏និមន្តមកឲ្យសឹងនៅវត្តបទុមតីនេះបតាមព្រះអង្គខឹមសនលោកហ៊ុនបណ្ណៈអាយុ38ឆ្នាំជាសមាជិកនៃយុវជនខ្មែរថៃវរៈនិយាយថាព្រះសង្ឃទាំង8អង្គមិនត្រូវបានអនុញ្ញាតឲ្យជួបប្រស្រ័យតាក់ទងជាមួយបណ្ដាញសារព័ត៌មានទេលោកបន្តថាព្រះសង្ឃទាំងនោះត្រូវបានបង្ខំឲ្យធ្វើកិច្ចសន្យាចំនួន2នៅទីក្រុងភ្នំពេញនិងនៅខេត្តបាត់ដំបងថាមិនឲ្យតាក់ទងអ្នកសារព័ត៌មានតាក់ទិនគម្រោងតវ៉ាឲ្យមានការដោះលែងលោករងឈុនលោកហ៊ុនម៉ាណាក់និយាយថាពេលនេះក្រមយុវជនបានសម្រេចផ្អាកការតវ៉ាសិនព្រោះមិនទាន់ជាធូរស្បើយពីរបួសនៅឡើយតែយើងសម្រាកមួយថ្ងៃច្រើនថ្ងៃដែរតំណងគ្នាយើងឈឺបងហើយជាយ៉ាងតិចក៏4ថ្ងៃយ៉ាងយូរក៏មួយអាទិត្យដែរក្នុងការតវ៉ាទាមទារឲ្យដោះលែងលោករងឈុនប្រមាណថ្ងៃចុងក្រោយជាប់ជាប់គ្នាក៏មានប្រសង់មួយចំនួនបានចូលរួមទៅតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញដែរការតវ៉ាចុងក្រោយដែលធ្វើឡើងកាលពីថ្ងៃពុធក៏ត្រូវបានបំបែកដោយក្រុមសន្តិសុខទីក្រុងភ្នំពេញផងដែររហូតបណ្ដាលឲ្យយុវតី2នាក់រងរបួសជើងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA សេរីភាពសារព័ត៌មានស្ថិតនៅក្រោមការគំរាមកំហែងកាន់តែធ្ងន់ធ្ងរឡើងនៅជុំវិញពិភពលោកនេះបើយោងតាមរបាយការណ៍របស់អង្គការឃ្លាំមើលស្ថានភាពបណ្ដាញផ្សាយព័ត៌មានដូចជាគណៈកម្មាធិការដើម្បីការពារអ្នកកាសែត The Committee to Protect Journalists និងអង្គការសារព័ត៌មានគ្មានព្រំដែន Reporters Without Borders ជាដើមអង្គការទាំងពីរនេះបានឲ្យដឹងថាចំនួនអ្នកសារព័ត៌មានដែលត្រូវគេសម្លាប់ចាប់ជំរិតនិងចាប់ដាក់ពន្ធនាគារខណៈដែលពួកគេកំពុងបំពេញការងារបានកើនឡើងក្នុងឆ្នាំ2018ចុះចំណែកនៅប្រទេសកម្ពុជាវិញតើសេរីភាពសារព័ត៌មានមានស្ថានភាពយ៉ាងដូចម្ដេចដែរដើម្បីស្វែងយល់អំពីរឿងនេះ VOA ខ្មែរបានបង្កើតគេហទំព័រមួយដែលមានផ្នែកផ្សេងៗជាច្រើនរួមមានមតិសាធារណជនអំពីសេរីភាពសារព័ត៌មាននៅកម្ពុជាចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជារបស់អង្គការសារព័ត៌មានគ្មានព្រំដែនសម្ដីដកស្រង់របស់អ្នកជំនាញព្រឹត្តិការណ៍សំខាន់ៗនៃការធ្លាក់ចុះសេរីភាពសារព័ត៌មានកិច្ចពិភាក្សាជាមួយអ្នកជំនាញនិងសំណួរសំខាន់ៗចំនួន10ទាក់ទងនឹងសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងចូលគេហទំព័រពិសេសរបស់ VOA ខ្មែរគឺ khmer.voanews.com/cambodiapressfreedom ដើម្បីស្វែងយល់លម្អិតអំពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអរគុណThank you.
លោកអ្នកស្ដាប់ជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីអាស៊ាននៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកប៉ូសូវីនដាបេក្ខជនបណ្ឌិតនៅឯសាកលវិទ្យាល័យ Griffith ប្រទេសអូស្ត្រាលីជីវៈខ្មិនលោកនឹងពិភាក្សាប្រធានបទអំពីតើដល់ពេលដែរអាស៊ីអាគ្នេយ៍ត្រូវធ្វើការជ្រើសរើសរវាងអាមេរិកនិងចិនចាប្រមិត្តជាទីមេត្រីដើម្បីការពារការឆ្លងរីករាលដាលនៃជំងឺ COVID-19 បុគ្គលិក VOA បានបដូរមកធ្វើការងារពីផ្ទះហើយយើងថតទុកកម្មវិធី Hello VOA នេះដូច្នេះមិនអាចទទួលការហៅចូលដើម្បីសួរជាសំណួររបស់ប្រិមិត្តជាបណ្ដោះអាសន្នចាតទៅទៀតនេះសូមលោកអ្នកនាងស្ដាប់កម្មវិធី Hello VOA រវាងលោកអូនឈេងប៉ូដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះនិងលោកប៉ូសូវិនដាដូចតទៅបាទពីបន្ទប់ព័ត៌មានក្នុងរាជធានីភ្នំពេញរបស់ VOA ខ្ញុំបាទអូនឈេងប៉ូក៏សូមគោរពជំរាបសួរប្រិយមិត្តមនអ្នកស្ដាប់ទាំងអស់ជាទីមេត្រីលោកនាងកំពុងបើកស្ដាប់កម្មវិធី Hello VOA ប្រចាំខែនិយាយអំពីអាស៊ានឬ ASEAN Corner ដែលតែងមកបំរើជាចំណីពុទ្ធិនិងដំណឹងជូនលោកនាងរៀងរាល់ថ្ងៃប្រហោះនៃសប្ដាហ៍ទី1ដើមខែនីមួយៗហើយនៅថ្ងៃនេះផងដែរយើងនៅមានការជជែកពិភាក្សាអំពីទិដ្ឋភាពភូមិសាស្ត្រនយោបាយនៃការប្រកួតប្រជែងរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនបង្រួមមើលពីជ្រុងតូចមួយនៃតំបន់អាស៊ីអាគ្នេយ៍នៅលើថាតើដល់ពេលហើយឬនៅដែលបណ្ដារដ្ឋក្នុងតំបន់អាស៊ីអាគ្នេយ៍ត្រូវជ្រើសរើសរវាងអាមេរិកនិងចិនលោកប៉ូសូវិនដាបេក្ខជនបណ្ឌិតនៃសាកលវិទ្យាល័យ Griffith កំពុងចូលរួមជាវេក្មិនបកស្រាយលើប្រធានបទយើងពីចម្ងាយពីទីក្រុង Brisbane ប្រទេសអូស្ត្រាលីតែម្ដងបាទសូមជម្រាបសួរលោកសូវិនដាបាទបាទជម្រាបសួរលោកអូនជិញប៉ោបាទបាទលោកនាយកជាទីមេត្រីកាលពីខែវិច្ឆិកាឆ្នាំ2018លោកនាយករដ្ឋមន្ត្រីសង្ហបុរីលីសិនឡុងបានប្រមានអំពីភាពតានតឹងរវាងមហាអំណាចនិងឥទ្ធិពលមកដល់ក្នុងតំបន់ដែលគ្រានោះលោកប្រមានថាបណ្ដាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ទំនងជានឹងត្រូវបង្ខំឲ្យជ្រើសរើសយករវាងសហរដ្ឋអាមេរិកនិងចិនដែលកំពុងប្រកួតប្រជែងគ្នានឹងបាទក្រោយមកនៅពេលនេះរំលងមិនទាន់បាន2ឆ្នាំផងទំនាក់ទំនងរវាងអាមេរិកនិងចិនបានស្រកស្រុតដល់ចំណុចទាបបំផុតមិនធ្លាប់មានក្នុងរយៈពេលជិតកន្លះសតវត្សចុងក្រោយនេះប្រទេសទាំងពីរប្រឈមមុខគ្នាលើប្រធានរឿងជាច្រើនតាំងពីសំណុំរឿងសង្គ្រាមពាណិជ្ជកម្មការប្រណាំងប្រជែងផ្នែកបច្ចេកវិទ្យាទំនើបលំដាប់ខ្ពស់ដូចយ៉ាងប្រព័ន្ធអ៊ីនធឺណិតឥតខ្សែចំនួនទី5ឬ 5G ជាដើមនិងសំណុំរឿងផ្សេងទៀតដូចជាបញ្ហាចំនួននៅសមុទ្រចិនខាងត្បូងថែមទៀតផងប្រទេសនានានៅតំបន់អាស៊ីអាគ្នេយ៍ដែលកំពុងតាមដានរឿងនេះយ៉ាងជក់ចិត្តទុកដាក់នោះក៏បានមានការទស្សនៈនិងការតាមដានរៀងៗខ្លួនផងដែរប៉ុន្តែការនេះឬបរិបទនេះអ្នកវិភាគមួយចំនួនបានកំណត់ថាពិភពលោកនេះកំពុងតែដើរដល់ដំណាក់កាលសង្គ្រាមត្រជាក់បែបថ្មីមួយទៀតទៅហើយឥឡូវនេះដើម្បីជាការតវងជាមួយនឹងលោកសូវីដាលោកសូវីដាមើលឃើញដូចគ្នាទេថាយើងកំពុងតែដើរចូលទៅក្នុងសង្គ្រាមត្រជាក់បែបថ្មីបាទអរគុណលោកជីមប៉ូសម្រាប់សំណួរហើយជំរាបសួរនៅប្រិមិត្ត VOA ដែលកំពុងតាមដានស្ដាប់ទាំងអស់អ្វីដែលខ្ញុំបានមើលឃើញកន្លងមកគឺថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកហើយនិងប្រទេសចិននេះបានឈានដល់ដំណាក់កាលមួយដែលយើងគួរតែព្រឺបារម្ភហើយមានការវិភាគផ្សេងផ្សេងទាំងនៅក្នុងតំបន់ក្តីនិងនៅលើពិភពលោកក្តីថាទំនាក់ទំនងប្រទេសមហាអំណាចទាំងពីរនេះបានឈានចូលក្នុងគំឡងមួយឬក៏រូបភាពមួយស្តៀងទៅនឹងសង្គ្រាមត្រជាក់កាលពីចំនួនសហរដ្ឋអាមេរិកជាមួយនឹងរុស្ស៊ីដែរអញ្ចឹងខ្ញុំយល់ឃើញថាទស្សនៈនេះគឺមានភាពតកតងគ្នានៅក្នុងស្ថានភាពបច្ចុប្បន្នយើងឃើញថាការប្រកួតប្រជែងអំណាចនេះហាក់ស្តៀងគ្នាទៅនឹងអ្វីដែលកំពុងដែលបានកើតមាននៅអតីតកាលនៅក្នុងគំឡងពេលសង្គ្រាមត្រជាក់ហើយបច្ចុប្បន្ននេះគឺជារឿងមួយដែលយើងត្រូវព្រួយបារម្ភវាអាចជាសង្គ្រាមបើសិនជាយើងថាជាសង្គ្រាមត្រជាក់ទី2តែម្ដងខ្ញុំមិនហ៊ានថាទេក៏ប៉ុន្តែអ្វីដែលយើងសង្កេតឃើញគឺថាគន្លងនៃទំនាក់ទំនងរបស់ប្រទេសមហាអំណាចទាំងពីរហ្នឹងកំពុងតែដើរទៅរកគន្លងសង្គ្រាមត្រជាក់ហ្នឹងឯងបាទយើងតែងតែបានឮថាប្រទេសទាំងពីរហ្នឹងប្រជែងគ្នាជាពិសេសយើងឮរន្ធើឡើងតាំងពីចិនហ្នឹងឡើងជាមហាអំណាចសេដ្ឋកិច្ចលំដាប់ទី2កាលពីអំឡុងប្រមាណ10ឆ្នាំមុនមានភាពតានតឹងជាច្រើនតាំងពីជំនាន់ប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ា
លោកបានដាក់ចេញនៅយុទ្ធសាស្ត្រត្រឡប់មកអាស៊ីសាជាថ្មីទៅការធ្វើតុល្យកម្មអីឡើងវិញនឹងមកដល់ចំនួនលោកត្រាំយើងឃើញភាពតានតឹងការប្រឈមមុខដាក់គ្នារវាងមហាអំណាចនឹងមានលក្ខណៈវិវត្តពីមួយពេលទៅមួយពេលតើហេតុអីបានពេលនេះមានភាពតានតឹងខ្លាំងហើយលោកកំណត់ថាទំនាក់ទំនងឬភាពតានតឹងការប្រឈមមុខរវាងអាមេរិកនិងចិនហ្នឹងមានសភាពចរិតលក្ខណៈយ៉ាងដូចម្ដេចដែរបាទមកទល់ចំណុចម៉ោងនេះបាទបើយើងនិយាយពីចរិតលក្ខណៈនៃការប្រគល់អំណាចរវាងប្រទេសមហាអំណាចទាំងពីរហ្នឹងគឺមានលក្ខណៈមានន័យថាយើងវាយបកគ្នាទៅវិញទៅមកសហរដ្ឋអាមេរិកមានគោលនយោបាយជាច្រើនដែលទប់ស្កាត់នៃការរះតដាឡើងរបស់ចិនដែលយើងបានឃើញកន្លងមកហើយលោកជីងពោបានលើកឡើងពីខាងដើមទៅហើយគឺបើសិនជាយើងនិយាយពីផ្នែកបច្ចេកវិទ្យាវិញគឺសហរដ្ឋអាមេរិកបានដាក់ការហាម5ជាច្រើនទៅលើក្រុមហ៊ុនបច្ចេកវិទ្យាមួយចំនួនដែលយើងបានស្គាល់ដូចជាក្រុមហ៊ុន Huawei ហើយថ្មីថ្មីហ្នឹងបានគម្រាមនៅក្នុងការដាក់ការហាម5ទៅលើក្រុមហ៊ុនដែលកំពុងតែមានវិជាប្រិយភាពមែនទែននៅសហរដ្ឋអាមេរិកដែលយើងស្គាល់ថា TikTok នេះក្នុងបច្ចេកវិទ្យាទេនៅក្រៅពីបច្ចេកវិទ្យាយើងឃើញមានទៀតភាពតានតឹងគ្នាផ្នែកយុទ្ធសាស្ត្រហើយនិងយោធានៅសមុទ្រចិនខាងត្បូងហើយបើសិនជាយើងនិយាយអំពីផ្នែកមនោគមវិជ្ជាថ្មីថ្មីនេះលោក Mike Pompeo បាទគាត់បានលើកឡើងអំពីមនោគមវិជ្ជានៅប្រទេសចិនហើយហៅប្រទេសចិនជាប្រទេសដែល Marxist Leninist និងជាប្រទេសកុម្មុយនីសបែប Marxist Leninist ហ្មងហើយគាត់បានលើកទឹកចិត្តឲ្យប្រទេសសេរីនៅលើពិភពលោកចងជាសម្ព័ន្ធដើម្បីប្រឆាំងជាមួយនឹងលទ្ធិគុំមនេះ Marxist Leninist របស់ចិនអញ្ចឹងយើងឃើញថាចរិតលក្ខណៈបែបនេះគឺស្រដៀងគ្នាមែនទែននៅក្នុងចំនួនការប្រគួតប្រជែងអំណាចរវាងសហរដ្ឋអាមេរិកហើយនិងប្រទេសរុស្ស៊ីដែរផ្នែកការទូតថ្មីថ្មីហ្នឹងសហរដ្ឋអាមេរិកក៏បានបញ្ជាឲ្យកុងស៊ុលរបស់ចិនមួយនៅក្នុងរដ្ឋ Texas បិទហើយចិនវាយត្រឡប់មកវិញដោយបញ្ជាឲ្យកុងស៊ុលរបស់សហរដ្ឋអាមេរិកបិទដូចគ្នាដែរនៅក្នុងទីក្រុងឈឹងទូហើយអញ្ចឹងយើងឃើញថាទំនាក់ទំនងនេះវិវត្តទៅលោភាពមួយដែលគួរឲ្យព្រួយបារម្ភមែនទែនអរគុណលោកសុវិណាក្នុងសំណុំរឿងហ្នឹងដោយសារតែតំបន់អាស៊ីអាគ្នេយ៍សាមញ្ញស្រួលស្ដាប់ថាដូចយើងមានរបងភូមិផងរបងជាមួយប្រទេសចិនហ្នឹងតែម្ដងមានប្រធានរឿងច្រើនដែលត្រូវបានសហរដ្ឋអាមេរិកក៏ដូចជាអ្នកជំនាញនានាលើកឡើងថាកំពុងមានភាពតានតឹងជាមួយនឹងប្រទេសចិនដូចយ៉ាងនៅបញ្ហាសមុទ្រចិនខាងត្បូងនិងទី2នៅបញ្ហាតំបន់មេគង្គតាក់ទងនឹងការកសាងទំនប់វារីអគ្គិសនីជាដើមដែលសហរដ្ឋអាមេរិកមានការរិះគន់អានិច្ចពេលកន្លងមកហ្នឹងតើភាពតានតឹងរវាងអាមេរិកនិងចិនហ្នឹងជះឥទ្ធិពលដោយឡែកយ៉ាងដូចម្ដេចដែរមកដល់សំណុំរឿងរសើបរសើបទាំងពីរនេះគឺសមុទ្រចិនខាងត្បូងនៅតំបន់អាងទន្លេមេគង្គហ្នឹងបាទបាទអរគុណលោកជេងប៉ូដែលបានលើកឡើងចំណុចដ៏សំខាន់គេហៅថាចំណុចដ៏ក្តៅគគនៅក្នុងតំបន់អាស៊ីហើយនិងនៅក្នុងអាស៊ីអាគ្នេយ៍ជាជាក់លាក់តំបន់សមុទ្រចិនខាងត្បូងហើយនិងតំបន់មេគង្គមានលក្ខណៈខុសប្លែកគ្នាតិចតួចនៅក្នុងសមុទ្រចិនខាងត្បូងគឺសហរដ្ឋអាមេរិកមានប្រយោជន៍ធំណាស់ប្រយោជន៍របស់អាមេរិកនៅក្នុងសមុទ្រចិនខាងត្បូងនឹងដែលយើងទទួលស្គាល់ថាគេហៅថានីវៀចោសេរីអញ្ចឹងអាមេរិកគឺចង់ឲ្យមាននីវៀចោសេរីមិនចង់ឲ្យមានការគ្រប់គ្រងលំហសមុទ្រដោយប្រទេសណាមួយទេហើយជាពិសេសគឺប្រទេសចិនតែម្ដងអញ្ចឹងប្រយោជន៍របស់សហរដ្ឋអាមេរិកនៅក្នុងសមុទ្រចិនខាងត្បូងនេះធំអញ្ចឹងបើសិនជាធំទេអាមេរិកមានការទៀមទាខ្លាំងនៅលើសមុទ្រចិនត្បូងនេះអញ្ចឹងការដាក់សម្ពាធទៅលើចិនឲ្យគោរពនៅនីវៀចោសេរីនៅលើបញ្ហាសមុទ្រនេះគឺខ្លាំងក៏ប៉ុន្តែបើសិនជាយើងក៏លើកមកខាងតំបន់ទន្លេមេគង្គវិញប្រយោជន៍របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ទន្លេមេគង្គនេះមិនសូវជាច្រើនទេពីព្រោះអាមេរិកមិនធ្វើការឲ្យមានពីព្រោះវាជាទន្លេដែលឆ្លងកាត់តែ6ប្រទេសប៉ុណ្ណោះអញ្ចឹងមិនមានបញ្ហាអីពាក់ព័ន្ធជាមួយនឹងសហរដ្ឋអាមេរិកច្រើនទេក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺការរះតដែតឡើងនៅអំណាចហើយនឹងឥទ្ធិពលរបស់ចិននៅតាមដងទន្លេមេគង្គនេះហើយជាពិសេសការសាងសង់នៅទំនប់វារីអគ្គិសនីរបស់ចិននៅផ្នែកខាងលើរបស់ខ្លួនហ្នឹងបានធ្វើឲ្យសហរដ្ឋអាមេរិកព្រួយបារម្ភដែរពីព្រោះឥទ្ធិពលនេះនឹងធ្វើឲ្យឥទ្ធិពលរបស់សហរដ្ឋអាមេរិកនៅតាមបណ្ដាដងទន្លេមេគង្គមានការថមថយដែរក៏ប៉ុន្តែការប្រគល់បច្ចេកអំណាចរវាងប្រទេសទាំងពីរនៅតាមដងទន្លេមេគង្គនេះមិនជាធំទេពីព្រោះប្រយោជន៍របស់សហរដ្ឋអាមេរិកក៏មិនសូវជាធំហើយគាត់ក៏មិនសូវជាប្រឹងប្រែងខ្លាំងដោយបញ្ហាសមុទ្រចិនខាងត្បូងដែរអញ្ចឹងលក្ខណៈហ្នឹងពីរគ្នាបញ្ហាសមុទ្រចិនខាងត្បូងគឺមានការចាប់អារម្មណ៍ខ្លាំងជាងហើយវាជាកន្លែងដែលយើងគួរតែព្រួយបារម្ភខ្លាំងជាងបញ្ហាទន្លេមេគង្គបាទ
យើងជាប់មួយចំនួនខាងដើមវិញនេះថាទោះបីសហរដ្ឋអាមេរិកគាត់មានអធិភាពរបស់គាត់នៅសមុទ្រចិនខាងត្បូងអាឈៀងប៉ុន្តែប្រធានរឿងទាំងពីរហ្នឹងនៅពេលដែលមហាអំណាចទាំងពីរអត់ត្រូវគ្នាហ្នឹងវាផ្ដល់ហានិភ័យឬក៏ប្រទេសក្នុងតំបន់ហ្នឹងគួរគិតគូរយ៉ាងដូចម្ដេចដែរជាពិសេសប្រទេសដែលជាប់ពាក់ព័ន្ធផ្ទាល់ជាមួយចិនហ្នឹងតែម្ដងបាទសម្រាប់ប្រទេសដែលជាប់ជាមួយចិនក៏មានរឿងដាច់ដឡៃដែរបើសិនជាយើងគិតពីបញ្ហានៅសមុទ្រចិនត្បូងហ្នឹងប្រទេសទាំងអស់គាត់គួរតែប្រុងប្រយ័ត្នដែរចំពោះយុទ្ធសាស្ត្ររបស់ចិនក្តីឬក៏យុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកក្តីជាពិសេសប្រទេសដែលមានការទៀមទាចំណែកនៅក្នុងសមុទ្រចិនខាងត្បូងនឹងបើសិនជាគាត់ខ្វះការគ្រប់គ្រងបន្តិចគឺអាចបណ្ដាលឲ្យមានការជម្លោះនឹងអាចបណ្ដាលឲ្យធំហើយវាអាចទៅជាសង្គ្រាមកាលណាមានសង្គ្រាមខ្នាតតូចក្តីខ្នាតធំក្តីជាឱកាសមួយសម្រាប់ប្រទេសដែលនៅក្រៅតំបន់គាត់អាចចូលមកពេលនោះវាអាចធ្វើឲ្យស្ថានភាពនឹងកាន់តែល្អក៏ច្រើនតែអញ្ចឹងប្រទេសនៅក្នុងសមុទ្រចិនខាងត្បូងដែលគាត់មានការទៀមទានោះគឺត្រូវមានការប្រុងប្រយ័ត្នមែនទែនប្រុងប្រយ័ត្នទាំងពីរទាំងយុទ្ធសាស្ត្ររបស់ចិនក្តីហើយយុទ្ធសាស្ត្រនឹងប្រទេសដែលនៅក្រៅពីសមុទ្រចិនខាងត្បូងក្តីដោយឡែកនៅក្នុងទន្លេមេគង្គដូចគ្នាអញ្ចឹងដែរនៅក្នុងទន្លេមេគង្គគឺប្រទេសដែលទទួលរងគ្រោះពីការសាងសង់ទំនប់របស់ចិននោះក៏ត្រូវដឹងថារបៀបដែលខ្លួនចរចាជាមួយនឹងប្រទេសមហាអំណាចចិនគឺត្រូវដឹងថាបើសិនជាយើងយកតួអង្គដទៃទៀតមកពាក់ព័ន្ធជាមួយវាលើតែធ្វើឲ្យការចរចានឹងមិនសូវជាមានប្រសិទ្ធភាពអីប្រហែលទេវាលើតែធ្វើឲ្យទំនាក់ទំនងនឹងកាន់តែល្អក៏ដូច្នេះប្រទេសតាមដងទន្លេមេគង្គត្រូវមូលជុំគ្នាហើយមានសម្លេងតែមួយរួមគ្នាបច្ចុប្បន្នយើងមិនទាន់មានឃើញសម្លេងតែមួយទេធ្វើឲ្យត្បិតតែប្រទេសមួយចំនួនទទួលរងផលប៉ះពាល់ដូចគ្នាកម្ពុជាឡាវវៀតណាមឬក៏ប្រទេសថៃទទួលរងផលប៉ះពាល់ពីការសាងសង់ទំនប់វារីអគ្គិសនីនៅផ្នែកខាងលើទន្លេមេគង្គដូចគ្នាក៏ប៉ុន្តែយើងអត់ទាន់ឃើញមានសម្លេងរួមមួយពីរដ្ឋាភិបាលតកតងនឹងបញ្ហាការសាងសង់ទំនប់វារីអគ្គិសនីនឹងទេបាទអរគុណលោកសូវិនដាហើយលោកអ្នកនាងកំពុងបើកស្ដាប់កម្មវិធី Hello VOA បាទលោកសុវិនណាដូចខ្ញុំជម្រាបខាងដើមពីសាវតារឿងអញ្ចឹងលោកនាយករដ្ឋមន្ត្រីសង្ហបុរីធ្លាប់បានថ្លែងកាលពីឆ្នាំ2018ថាអាស៊ានប្រហែលជានឹងទៅដល់ចំណុចមួយដែលត្រូវបង្ខំឲ្យរឹសសម្ព័ន្ធមិត្តរវាងអាមេរិកនិងចិនឥឡូវស្ថានភាពហ្នឹងជំរុញគៀកកម្រិតណាហើយឬក៏ពេលនេះហើយមែនទេដែលជាពេលវេលាដែលលោកលីសិនឡុងសម្ដៅទៅលើនឹងថាតើត្រូវរើសអាមេរិកចិនដល់ពេលឥឡូវនឹងហើយឬក៏យ៉ាងម៉េចដែរបាទលោកសូវិនដាខ្ញុំចង់គូបញ្ជាក់ដែរត្រង់ចំណុចនេះលោកពូលីសិនឡុងមិនមែនជាបុគ្គលទី1ទេដែលបានលើកឡើងពីសេណារីយ៉ូដែលថាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ត្រូវជ្រើសរើសរវាងសហរដ្ឋអាមេរិកចិនយើងឃើញមានអ្នកវិភាគហើយនឹងបណ្ដាប្រមុខរដ្ឋជាច្រើនទៀតនៅក្នុងតំបន់ក្តីឬនៅក្រៅតំបន់ក្តីគេបានព្រមមាននៅសេណារីយ៉ូស្រៀងគ្នានឹងដែរសំណួរថាតើបើសិនជាពេលនេះជាពេលមួយដែលប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ត្រូវជ្រើសរើសរវាងចិននិងសហរដ្ឋអាមេរិកនោះខ្ញុំគិតថាវាកំពុងតែដើរនៅលើផ្លូវនឹងឯងវាកំពុងតែដើរលើផ្លូវហើយប្រទេសនៅក្នុងតំបន់អាស៊ីនេះក៏បានព្រៀងទុករួចហើយថាបើសិនជាការវិវត្តនៃទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកដើរដល់ចំណុចមួយដែលពួកគាត់ត្រូវតែជ្រើសរើសជាដាច់ខាតគឺគាត់មានចម្លើយរបស់គាត់ហើយប្រទេសមួយចំនួនយើងឃើញហើយនៅក្នុងតំបន់អ្នកខ្លះក៏គាត់អាចស្និទ្ធជាមួយនឹងសហរដ្ឋអាមេរិកច្រើនជាងនៅផ្នែកសន្តិសុខហើយប្រទេសមួយចំនួនទៀតក៏គាត់បានស្និទ្ធជាមួយចិនជាងនៅក្នុងផ្នែកសន្តិសុខអញ្ចឹងយើងឃើញថាបើសិនជាសំណួរថាដល់ពេលហើយឬនៅនោះខ្ញុំគិតថាមិនវាកំពុងតែដើរនៅលើផ្លូវនោះឯងមិនទាន់ដល់ពេលទេប៉ុន្តែដំណើរហ្នឹងគឺទៅផ្លូវនឹងហើយដល់ពេលតែត្រូវរឹសនឹងហើយមែនទេជានៃរបស់លោកសូវិនដាបាទគឺបើសិនជាដល់ពេលគឺមិនទាន់ដល់ពេលជាដុំកំភួនទេក៏ប៉ុន្តែបើសិនជាយើងគិតនៅក្នុង graphic វិញគឺវារះតដែតឡើងទៅលើហើយគឺវាដើរនៅក្នុងចន្លោះផ្លូវនឹងឯងបើសិនជាទំនាក់ទំនងរបស់ប្រទេសមហាអំណាចទាំងពីរនេះគាត់អាចមានភាពល្អប្រសើរមកវិញបន្តិចមានន័យថាការអបន្ទាត់ដែលយើងទៅរកការជ្រើសរើសនឹងគាត់នឹងថយក្រោយដែរក៏ប៉ុន្តែបើសិនជាស្ថានភាពនោះកាន់តែតានតឹងទៅម្ដងតិចម្ដងតិចអញ្ចឹងអបន្ទាត់នោះវានឹងរកគៀកទៅនឹងការត្រូវតែជ្រើសមួយហើយបាទ
ធម្មតាតាំងពីបរិបត្តិនយោបាយជាការរើសមួយចំហៀងមួយចំហៀងនេះធ្លាប់តែឃើញក្នុងសម័យសង្គ្រាមត្រជាក់ជាការប្រណាំងប្រជែងរវាងសហរដ្ឋអាមេរិកនិងអតីតសហភាពសូវៀតដែលយើងឮថាមានប្លុកខាងលិចប្លុកខាងកើតប៉ុន្តែក្រោយពីសង្គ្រាមត្រជាក់មកប្រទេសនានាហ្នឹងគេបានពង្រឹងនៅគេហៅពហុភាគីនិយមការសហការចងមិត្តភាពចងចំណងការទូតជាមួយប្រទេសទាំងអស់ជាមួយប្រទេសជាច្រើនដោយមិនប្រកាន់ថាប្រទេសណាជាប្រទេសណាទោះបីមានការលំអៀងបន្តិចតួចក៏ដោយប៉ុន្តែឥឡូវនេះដូចថាដំណើរលោកសូវីណាបានលើកឡើងថានឹងឈានទៅដល់ការរើសរវាងអាមេរិកនិងចិនឥឡូវខ្ញុំចង់សួរបញ្ជាក់តិចទៀតបើការដែលរើសមកចំហៀងអាមេរិកមកចំហៀងចិនហ្នឹងខុសគ្នាយ៉ាងដូចម្ដេចដែរជាការមើលឃើញរបស់សូវីណាលោកសូវីណាថាតើបើយើងរើសអាមេរិកយ៉ាងម៉េចហើយបើរឿងយើងរើសចិនយ៉ាងម៉េចសម្រាប់បណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍ហ្នឹងបាទបើសម្រាប់ខ្ញុំយល់ថាការជ្រើសរើសមួយបោះបង់មួយចោលមិនមែនជាជ្រើសល្អប្រសើរអញ្ចឹងអាជ្រើសហ្នឹងគឺមិនគួរឲ្យកើតមានទេហើយគឺខ្ញុំមិនចង់លើកទឹកចិត្តឲ្យមានដែរហើយស្ថានភាពពិភពលោកក៏មិនគួរឲ្យមានការជ្រើសរើសរវាងប្រទេសមួយទៅប្រទេសមួយដែរបើសិនជាមានមែនពួកយើងមិនអាចមើលដឹងថាបើសិនជាថ្ងៃអនាគតបើសិនជាមានមែនតែខ្ញុំអត់ចង់ឲ្យមានទេក៏ប៉ុន្តែបើសិនជាស្ថានភាពចង់ឲ្យមានមែនខ្ញុំគិតថាជម្រើសដែលត្រូវជ្រើសរើសនេះគឺពិបាកបើសិនជាយើងឧបមាថាបើសិនជាកម្ពុជាជ្រើសរើសយកសហរដ្ឋអាមេរិកអញ្ចឹងមានន័យថាប្រទេសចិននៅខាងក្បែរយើងនឹងគាត់មិនសប្បាយចិត្តទេហើយគាត់នៅចិត្តយើងគាត់មានអំណាចយោធាខ្លាំងហើយគាត់មានអំណាចសេដ្ឋកិច្ចក៏ខ្លាំងទៅទៀតអញ្ចឹងកម្ពុជាចង់មិនចង់ក៏ត្រូវទទួលរងផលលំបាកខ្លាំងដែរក៏ប៉ុន្តែបើសិនជាយើងចាប់ចិនវិញអាមេរិកក៏ជាប្រទេសមួយជាប្រទេសមហាអំណាចមានកម្លាំងសេដ្ឋកិច្ចធំគួរសមនៅក្នុងតំបន់អាស៊ីហើយគាត់មានកម្លាំងយោធាបច្ចុប្បន្ននេះនៅតែលេខ1ដូច្នេះហើយកម្ពុជាក៏រងផលប៉ះពាល់ខ្លាំងដែរសម្រាប់ខ្ញុំជ្រើសរើសមួយណាក៏ខានមិនចំណេញទេបើសិនជាមានសញ្ញាយល់នឹងវិញអរគុណលោកសូវីណាហើយលោកនាងក៏កំពុងបានស្ដាប់កម្មវិធី Hello VOA បាទលោកសូវីណាខ្ញុំទាញចំណុចហ្នឹងដូចថាលោកក៏បានលើកឡើងដែរថាតើមានការនៅពេលដែលយើងត្រូវរើសមួយចោលមួយហ្នឹងសុទ្ធតែជាជំរើសដែលមិនល្អណាប៉ុន្តែអ្វីទៅដែលជាសេណារីយ៉ូអាក្រក់បំផុតខ្ញុំលើកទីសេណារីយ៉ូអាក្រក់បំផុតដែរឧទាហរណ៍ថាវាដល់ចំណុចមួយដែលត្រូវរើសរវាងអាមេរិកនិងចិនប្រទេសខ្លះអាចរើសសហរដ្ឋអាមេរិកទៅប្រទេសខ្លះអាចរើសប្រទេសចិនទៅប៉ុន្តែនៅពេលដែលរើសអញ្ចឹងការវារុញស្ថានភាពនៅក្នុងតំបន់វារុញនៅភាពតានតឹងឬនាំសេណារីយ៉ូហ្នឹងបើសេណារីយ៉ូអាក្រក់បំផុតនៃការរើសហ្នឹងយ៉ាងដូចម្ដេចទេលោកវាអាចវិវត្តទៅជាព្រឹត្តិការណ៍អីផ្សេងទៀតទេបាទបើសិនជាយើងគិតពីសេណារីយ៉ូអាក្រក់បំផុតខ្ញុំចង់រំលឹកពីស្ថានភាពនៅក្នុងសង្គ្រាមត្រជាក់អញ្ចឹងកាលណាយើងប្រើពាក្យសង្គ្រាមត្រជាក់មានន័យថាប្រទេសមហាអំណាចទាំងពីរហ្នឹងមិនប្រយុទ្ធជាមួយគ្នាទេចឹងប្រើប្រទេសទី3ឬក៏ប្រទេសទី4ដើម្បីធ្វើការប្រកួតប្រជែងគ្នាវិញដែលក្នុងភាសាអង់គ្លេសគេហៅថា proxy ដូច្នេះហើយស្ថានភាពដែលអាក្រក់បំផុតដែលខ្ញុំអាចមើលឃើញនោះគឺថាប្រទេសចិនក្តីឬក៏សហរដ្ឋអាមេរិកក្តីប្រើប្រទេសទី3ឬក៏ប្រទេសទី4ឲ្យគាត់ឆ្លោះគ្នាឲ្យគាត់វាយគ្នាដើម្បីគាត់ចង់ដឹងថាតើអំណាចរបស់គាត់នឹងធំប៉ុណ្ណាចឹងគាត់ជាជាងគាត់វាយគ្នាឯងប៉ះពាល់ប្រយោជន៍របស់គាត់ផ្ទាល់គាត់អាចប្រើប្រទេសទី3ដូច្នេះហើយបញ្ហាក្របបំផុតគឺនៅត្រង់នឹងឯងហើយកម្ពុជាមានបទពិសោធន៍ហើយនឹងសោតនីកម្មគ្រប់គ្រាន់ហើយនៅក្នុងការប្រគួតជ័យអំណាចក្នុងសម័យសង្គ្រាមត្រជាក់ដូច្នេះអ្វីដែលអាចកើតមានអាក្រក់បំផុតក្នុងរយៈពេលខ្លីគឺក្នុងរយៈពេលខ្លីគឺគេហៅថាសង្គ្រាមភាសាអង់គ្លេសគេហៅថា proxy war សង្គ្រាមដែលប្រទេសមហាអំណាចប្រើប្រទេសតូចៗឲ្យឆ្លោះទាស់តែងគ្នាប្រគួតប្រជែងគ្នាអាហ្នឹងគឺជាសេណារីយ៉ូមួយអាក្រក់បំផុតនៅក្នុងតំបន់ដែលអាចកើតមានបាទសូមអរគុណលោកសូវីដាលោកអាចជួយជម្រាបបន្ថែមបានទេយើងសាកសម័យទស្សនភាពដែលមានការបែងចែកមានការជ្រើសរើសយកបណ្ដារដ្ឋនានានឹងរវាងប្រទេសអាមេរិកនិងប្រទេសចិននឹងតតើអ្នកដែលនៅខាងសហរដ្ឋអាមេរិកនិងអ្នកដែលនៅខាងប្រទេសចិននឹង
មានសភាពឬក៏មានស្ថានភាពនឹងខុសគ្នាយ៉ាងដូចម្ដេចខ្លះដែរបើយើងពិនិត្យពីទៅមើលទៅលើទស្សនវិជ្ជានយោបាយបច្ចេកវិទ្យានិងសេដ្ឋកិច្ចឬក៏អាចដល់វប្បធម៌សង្គមអីចឹងទៅលោកសម័យឃើញថាភាពខុសគ្នារវាងអ្នកដែលជ្រើសអាមេរិកនិងជ្រើសចិននឹងខុសគ្នាយ៉ាងដូចម្ដេចទៅបាទបាទអរគុណលោកចេងប៉សំណួរនេះសំខាន់មែនទែនបើសិនជាវាមានសេណារីយ៉ូថាត្រូវតែជ្រើសមែនទស្សនវិជ្ជានយោបាយបច្ចេកវិទ្យាហើយសេដ្ឋកិច្ចនេះគឺមានរូបភាពផ្សេងផ្សេងគ្នាបើសិនជាយើងមើលពីទស្សនវិជ្ជានយោបាយយើងដឹងហើយបើសិនជាអ្នកដែលគៀកហើយស្និទ្ធជាមួយនឹងអាមេរិកច្រើនប្រទេសនោះច្រើនតែជាប្រទេសមានលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សច្រើនដែរក៏ប៉ុន្តែអ្នកដែលគៀកជាមួយនឹងប្រទេសចិនច្រើនតែជាប្រទេសមិនសូវជាមានលទ្ធិប្រជាធិបតេយ្យហើយក៏ដូចជាមិនសូវមានការគោរពសិទ្ធិមនុស្សទេអញ្ចឹងនិន្នាការនយោបាយវានឹងទៅបែបហ្នឹងឯងបើសិនជាមានការជ្រើសរើសរវាងចិនហើយនិងសហរដ្ឋបើសិនជាយើងគិតពីបច្ចេកវិទ្យាមានលក្ខណៈផ្សេងមិនតិចបច្ចេកវិទ្យាបើសិនជាយើងជ្រើសរើសសហរដ្ឋអាមេរិកឧបមាថាយើងជ្រើសរើសសហរដ្ឋអាមេរិកគឺយើងជ្រើសរើសប្រើ Apple ក្រុមហ៊ុនទូរស័ព្ទ iPhone អីជាដើមបើសិនជាយើងជ្រើសរើសចិនមានន័យថាយើងជ្រើសរើសក្រុមហ៊ុនដូចជាក្រុមហ៊ុន Huawei ក្រុមហ៊ុនទាំងពីរនេះមានលក្ខណៈផ្សេងគ្នាច្រើនបើសិនជាយើងគិតមើលក្រុមហ៊ុន Huawei ទទួលរងការចោទប្រកាន់ច្រើនពីប្រទេសនៅក្នុងតំបន់ចិនពីអាស៊ីថាប្រទេសនៅលោកខាងលិចមានការចោទប្រកាន់តទៅនឹងការប្រមូលទិន្នន័យរបស់អ្នកប្រើប្រាស់ទៅឲ្យរដ្ឋាភិបាលចិនអញ្ចឹងយើងឃើញមានការចោទប្រកាន់នឹងខ្ញុំមិនដឹងថាការចោទប្រកាន់នេះពិតនៅក្នុងកម្រិតណាទេពីព្រោះការចោទប្រកាន់នេះត្រូវបានបដិសេធដោយក្រុមហ៊ុន Huawei ខ្លួនឯងដូច្នេះយើងឃើញមានភាពចម្រូងចម្រាសតទៅនឹងការប្រើប្រាស់បច្ចេកវិទ្យារបស់ Huawei ដែលជាក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិនក៏ប៉ុន្តែអ្នកដែលប្រើរបស់សហរដ្ឋអាមេរិកដូចជាក្រុមហ៊ុនទូរស័ព្ទ iPhone គឺឬក៏អ៊ីនធឺណិតរបស់ Apple អីជាដើមឬក៏របស់ Microsoft យើងមិនសូវជាឃើញមានភាពចម្រុងចម្រាស់បែបហ្នឹងខ្ញុំចាំបានម្ដងនៅពេលដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកស្នើសុំឲ្យក្រុមហ៊ុន iPhone ធ្វើការដោះលែងកូដទូរស័ព្ទមួយដែលរដ្ឋាភិបាលគិតថាជាទូរស័ព្ទដែលពួកក្រុមហ៊ុនបានប្រើខាងក្រុមហ៊ុន iPhone គាត់មិនធ្វើការសហការទេពីព្រោះនឹងគឺជាគេហៅថាសិទ្ធិឯកជនហើយសន្តិសុខរបស់អ្នកប្រើដូច្នេះយើងឃើញថាបើសិនជាយើងជ្រើសរើសប្រើរបស់ iPhone យើងមានសន្តិសុខច្រើនខ្ពស់ជាងប៉ុន្តែបើយើងប្រើខាង Huawei ខ្ញុំអត់ដឹងដែរភាពពិតប្រាកដនៃការទទួលបានការចែកចាយព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់នៅក្នុងកម្រិតណាអញ្ចឹងយើងឃើញមួយគឺមានភាពច្បាស់លាស់ហើយមួយទៀតយើងអត់មានភាពច្បាស់លាស់ហើយខ្ញុំមិនហ៊ានថាវាយ៉ាងណាដែរពីព្រោះខ្ញុំអត់មានរបាយការណ៍អីមួយដែលយើងអាចមើលទៅគួរទុកចិត្តបានបើសិនជាយើងផ្នែកសេដ្ឋកិច្ចសេដ្ឋកិច្ចយើងពិបាកទោះបីយើងជ្រើសមួយណាក៏ពិបាកដែរបើសិនជាយើងជ្រើសអាមេរិកឧទាហរណ៍ដែរនៅក្នុងសេណារីយ៉ូខ្លះប្រទេសមួយចំនួនពឹងអាមេរិកដើម្បីនាំផលិតផលរបស់ខ្លួនបើន័យថាអាមេរិកគឺជាទីផ្សារដ៏ធំសម្រាប់ការនាំចូលផលិតផលរបស់ខ្លួនក៏ប៉ុន្តែអត់មានការវិនិយោគទុនពីសហរដ្ឋអាមេរិកច្រើនទេនៅពឹងផ្អែកទៅលើចិនដើម្បីឲ្យវិនិយោគទុនចិនហ្នឹងមកដាក់វិនិយោគទុនវិញដូច្នេះយើងឃើញថាក្នុងន័យសេដ្ឋកិច្ចនេះគឺរូបភាពណាមួយក៏យើងអត់ចំណេញដូចថាมันមានរូបភាពណាចំណេញទេបើសិនជាចាប់តែចិនទេបានតែទុនវិនិយោគហើយយើងទៅលក់ផលិតផលយើងនៅណាទៅបើសិនជាទីផ្សារអាមេរិកធ្វើបានបិទឬក៏អាមេរិកមានឧបសម្ព័ន្ធនៅខាងអឺរ៉ុបហើយខាងអឺរ៉ុបហ្នឹងគេថាអត់ទទួលទិញទំនិញពីប្រទេសមួយចំនួនដែលគៀកមួយចិនទៅទៀតហ្នឹងយើងឃើញថាវាខាតប្រយោជន៍អញ្ចឹងសរុបជារួមក្នុងន័យសេដ្ឋកិច្ចគឺយើងខាតទាំងអស់នៅក្នុងរូបភាពណាក៏យើងខាតដែរអរគុណលោកសូវីដាឥឡូវនេះលោកបានលើកឡើងឲ្យពីសេណារីយ៉ូអាក្រក់បំផុតនិងរូបភាពដែលទស្សនវិជ្ជានៃការបែងចែកហ្នឹងដែលថាមានអាចប្រទេសខ្លះឬអាមេរិកប្រទេសខ្លះឬចិនហ្នឹងអាចមានបំលាស់បដូរឬក៏មានភាពខុសប្លែកគ្នាយ៉ាងដូចម្ដេចខ្លះហ្នឹងលោកបានជម្រាបឲ្យប៉ុន្តែឥឡូវនេះទោះបីលោកសូវីដាផ្ទាល់ក៏ជឿជាក់ថាវាមិនទាន់ដល់ពេលមែនតើទេប៉ុន្តែខ្សែកោងហ្នឹងវាទៅក្រាហ្វិកហ្នឹងវាទៅទិសដៅហ្នឹងហើយប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍យើងលើកសំខាន់តែម្ដងកម្ពុជាអីចឹងមានជំរើសគោលនយោបាយជំរើសយុទ្ធសាស្ត្រអ្វីខ្លះដែរដើម្បីធានាយ៉ាងណាបញ្ទាបហានិភ័យនៅទីបំផុតហើយទាញយកប្រយោជន៍និយាយថាប្រទេសខ្លះទាញយកប្រយោជន៍នៅពេលដែលបណ្ដាក្រុមហ៊ុនហើយនឹងខ្សែសង្វាក់ផលិតកម្មធំធំចេញពីប្រទេសចិនចង់ទាញអ្នកវិនិយោគនឹងចេញពីចិនចូលមកខ្លួនអានោះទាញប្រយោជន៍ប៉ុន្តែប្រមពេលជាមួយគ្នានឹងបរិបទនឹងក៏មានហានិភ័យខ្ពស់ដែរតើតើប្រទេសតូចតូចដូចជាកម្ពុជាដូចជាប្រទេសដទៃក្នុងតំបន់អាស៊ីគ្នាមានជំរើសគោលនយោបាយនិងយុទ្ធសាស្ត្រយ៉ាងដូចម្ដេចខ្លះដែរបាទ
បើសិនជាយើងនិយាយពីគោលនយោបាយវិញវាត្រូវបែងចែកដូចគ្នាដែរគោលនយោបាយផ្នែកខាងសន្តិសុខនោះផ្សេងទៅហើយគោលនយោបាយផ្នែកខាងសេដ្ឋកិច្ចនោះផ្សេងទៅបើយើងនិយាយពីផ្នែកសេដ្ឋកិច្ចដោយលោកអ៊ុនជីពោបានលើកឡើងបន្តិចមិញហ្នឹងគឺថាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នោះបានរៀបចំខ្លួនខ្លាំងមែនទែនដើម្បីទាញផលប្រយោជន៍នៅពេលដែលប្រទេសក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកមួយចំនួនគាត់ដកចេញពីប្រទេសចិនធ្វើតបដល់ជប៉ុនទៅទៀតអញ្ចឹងក្រុមហ៊ុនរបស់ជប៉ុនមួយចំនួនអាចនឹងដកចេញពីប្រទេសចិនហើយនឹងទៅដាក់ប្រទេសដទៃទៀតដូច្នេះគាត់កំពុងតែរៀបចំយើងឃើញថាគាត់កំពុងរៀបចំដើម្បីស្រូបយកផលប្រយោជន៍បែបហ្នឹងអាហ្នឹងបើនៅក្នុងន័យសេដ្ឋកិច្ចយើងឃើញថាវាហាក់ដូចជាមានភាពចំណេញខ្លះបើសិនជាមានការដកក្រុមហ៊ុនចេញពីប្រទេសចិនហើយឧបមាថាបើសិនជាមកដាក់កម្ពុជាវិញបើសិនជាក្រុមហ៊ុនបច្ចេកវិទ្យាណាមួយរបស់សហរដ្ឋអាមេរិកយើងមិននិយាយដល់ Microsoft ដល់ Apple ដល់បណ្ដា Google អីផ្សេងផ្សេងទេប៉ុន្តែយើងបើសិនជាយើងក្រុមហ៊ុនមួយចំនួនតូចដែលគាត់ដកពីស្រុកចិនហើយគាត់មកដាក់កម្ពុជាពេលហ្នឹងកម្ពុជាក៏ចំណេញច្រើនដែរឧទាហរណ៍មួយដោយក្រុមហ៊ុនជប៉ុនដែលគាត់ដាក់នៅកោះកុងខ្ញុំមិនបានចាំឈ្មោះក្រុមហ៊ុននឹងទេក៏ប៉ុន្តែគាត់ដាក់ចង្វាក់ផលិតកម្មរបស់គាត់នៅខេត្តកោះកុងអញ្ចឹងយើងឃើញថាប្រជាពលរដ្ឋនៅក្នុងខេត្តកោះកុងហើយនិងបណ្ដាខេត្តមួយចំនួនទៀតដែលតែធ្វើការនៅក្នុងក្រុមហ៊ុនជប៉ុនហ្នឹងគាត់ទទួលបានផលគាត់បានផលផ្នែកសេដ្ឋកិច្ចជីវវិការផងហើយគាត់បានផ្នែកបច្ចេកវិទ្យាតកតងនឹងការផលិតនឹងផងអញ្ចឹងយើងឃើញមានផលចំណេញមកដល់ប្រទេសកម្ពុជាហើយកម្ពុជាទៀតសោតត្រូវរៀបចំខ្លួនដែរថាខ្លួនត្រូវធ្វើម៉េចផ្នែកណាមួយដែលខ្លួនអាចស្រូបយកបានពីឱកាសនេះពេលហ្នឹងគឺយើងរួចរាល់បើសិនជាយើងមិនទាន់រៀបចំខ្លួនវាបច្ចុប្បន្នហ្នឹងទៅទេអញ្ចឹងឱកាសហ្នឹងវាអាចកន្លងផុតទៅអញ្ចឹងតែកណ្ដាលកន្លងផុតទៅហើយវាមិនងាយនឹងមានទីទេនឹងផ្នែកសេដ្ឋកិច្ចបើសិនជាផ្នែកសន្តិសុខដែរវាពិបាកបន្តិចផ្នែកសន្តិសុខគឺយើងឃើញគោលនយោបាយប្រទេសអាស៊ីអាគ្នេយ៍ទាំងអស់គឺគាត់ចង់ឲ្យមានវត្តមានរបស់សហរដ្ឋអាមេរិកច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះពីព្រោះប្រទេសមួយចំនួនគាត់ចង់ឲ្យមានតុល្យភាពអំណាចផ្នែកយោធានឹងដែរបើសិនជាឲ្យតែប្រទេសចិនមានអំណាចយោធាខ្លាំងពេកអញ្ចឹងប្រទេសចិនអាចធ្វើសកម្មភាពអីក៏បានទៅតាមអ្វីដែលខ្លួនចង់ពីព្រោះมันមានអ្នកណាម្នាក់ដែលអាចរាំងស្ទះរាំងគប់នៅសកម្មភាពរបស់ខ្លួនបានអញ្ចឹងប្រទេសក្នុងតំបន់អាស៊ីគ្នេះគាត់មានការរីករាយគាត់ចង់ឲ្យសហរដ្ឋអាមេរិកបង្កើនវត្តមានយោធាច្រើននៅក្នុងតំបន់ជាពិសេសនៅក្នុងសមុទ្រចិនខាងត្បូងនឹងតែម្ដងអញ្ចឹងយើងឃើញនៅក្នុងសេណារីយ៉ូសន្តិសុខបែបនេះតទៅថ្ងៃអនាគតទៅយើងក៏ពិបាកទស្សន៍ទាយដែរថាតើសហរដ្ឋអាមេរិកគាត់អាចនៅក្នុងតំបន់យូរប៉ុណ្ណាហើយរយៈពេលដែលគាត់នៅនោះវាអាចប្រែប្រួលយ៉ាងម៉េចអនុងយើងត្រូវរងចាំមើលទាំងអស់គ្នាដែរបាទអរគុណច្រើនលោកសូវិនដាបានចូលរួមជាមួយកម្មវិធី Hello VOA នៅក្នុងសប្តាហ៍នេះហើយលោកបានបកស្រាយយ៉ាងលម្អិតក្បោះក្បាយទៅលើច្រើនទិដ្ឋភាពនិងច្រើនលំដាប់តកតងនឹងការដែលប្រទេសនានាថាតើគួរមានជំរឿអីខ្លះនៅពេលដែលសេណារីយ៉ូដែលត្រូវរើសអាមេរិកនិងចិនហ្នឹងត្រូវបានគេលើកយកមកជជែកកាន់តែរន្ធានឡើងពីមួយពេលទៅមួយពេលបាទអរគុណច្រើនចំពោះការចូលរួមនិងពេលវេលារបស់លោកពីចម្ងាយហើយក៏សូមគោរពលានិងអរគុណលោកនាងប្រិយមិត្តអ្នកស្ដាប់និងសូមជម្រាបលាតែត្រឹមនេះដែរបើសិនបើមានកំហុសខុសឆ្គងដោយអចេតនាប្រការណាមួយកាលនៅកម្មវិធីនេះក៏សូមមេត្តាខន្តីអភ័យទោសហើយសូមជូនវេទិកានេះដល់សហការីរបស់យើងនៅរដ្ឋធានីវ៉ាស៊ីនតោនវិញបាទសូមអរគុណកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 MHz ត្រូវនឹងកម្រិត 9320 5915 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីត្រីសុស្ដី
This program has come to you from the Voice of America, Washington.